បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាទៀតហើយបាទជាមួយនឹងរថយន្ត Mercedes បាទដែលជាងគាត់កំពុងតែឆែកមើល speed sensor របស់វាបាទអញ្ចឹងវាខូច speed sensor អញ្ចឹងសូមបងប្អូនទស្សនាបាទណាទាំងអស់គ្នាបាទណាដូចតទៅសូមបងជួយប្រាប់ពី check sensor បន្តិចបាទតាក់ទងទៅនឹងប្រព័ន្ធរបស់វានៅក្នុងកុងទ័រនេះតើវាមានបង្ហាញពីលក្ខណៈមួយខ្លះដែរបងបាទជាដំបូងគឺសញ្ញា ABS នេះវាពាក់ព័ន្ធជាមួយវាផ្ដល់សញ្ញាថាក្នុងរថយន្តរបស់យើងមានបញ្ហាជាមួយប្រព័ន្ធប្រាំង ABS ក៏ដូចជាកង់ល្អិលនិងវាបន្ថែមពីនេះវាលោទៅដល់ check engine ផងដែរនៅពេលដែលយើងឃើញវាបែបនេះភ្លាមយើងយកកុំព្យូទ័រដើម្បីscan diagnosis រួចវានឹងបញ្ជាក់វាប្រាប់យើងថាវាពិតជាខូចប្រព័ន្ធហ្នឹងមែនហើយយើងចូលទៅក្នុងប្រព័ន្ធនោះយើងឃើញថាវាខូច speed sensor កង់ក្រោយផងដែរអូបាទហ្នឹងហើយអញ្ចឹងអរគុណបងបាទសួស្តីបងឡានហ្នឹងខូចអីគេដែរបងឡានមានចេញសញ្ញា ABS បងអូ ABS តាក់ទងនឹងប្រព័ន្ធប្រាំងបងណាតាក់ទងប្រព័ន្ធប្រាំងយើងដោះកង់វាមើលដើម្បីអីដែរបងយើងតេស្តមើល speed sensor វា speed sensor របស់វានៅខាងក្រោយហ្នឹងហ្មងបងជាប់កង់នៅជាប់កង់ហ្មងអូដល់ពេលយើងឆែកមើលចឹងទៅយើងអាចដឹងអាហ្នឹងយើងត្រូវការប្រើកុំព្យូទ័រជំនួយអត់បងអូបាទអរគុណspeed sensor វានៅក្នុងណាតោះចេញដែរអូខេបងតួនាទីរបស់ speed sensor នេះវាមានតួនាទីធ្វើអីដែរបងតួនាទីនេះសម្រាប់បញ្ញាចុងដុំហ្នឹងវាឲ្យការទៅគីឡូកុំព្យូទ័រយើងថាហើយទៅសោ1គីឡូ1គីឡូអញ្ចឹងបាទអញ្ចឹងតួនាទីរបស់យើងប្រាប់ពីគីឡូនេះចម្ងាយបាទហើយនឹងលបឿនដូចថាយើងបើកវាបានលបឿនប៉ុន្មានបងឯងបាទអរគុណ
បង speed sensor ហ្នឹងយើងជួសជុលឬក៏បដូរថ្មីបង យើងបដូរថ្មីដល់ បដូរថ្មីបងបងណា បាទ អត់អាចជួសជុលបានទេ អត់អាចជួសជុលបានទេបង អូបាទ អានោះនិយាយថាលុបកូដចាស់វាចោលបងណា បាទបងពេលដែលយើងដាក់វាចូលហើយយើងត្រូវលុបកូដវាដើម្បីឲ្យ memory វា reset ទៅធម្មតាវិញ អូបាទ បិទសោអស់ចាំតិចទៀតចាប់ចូលហើយសា បាទ